គ្មានអ្នកណាចង់បាននៅសេចក្តីទុក្ខដែលកើតពីការសែបគប់ទេប៉ុន្តែដោយសារតែមិនដឹងថាលទ្ធផលនៃការសែបគប់នឹងយ៉ាងណាអញ្ចឹងណាធម្មតាគឺអ្នកណាក៏អឺដូចថាមិនចង់បានទុកអញ្ចឹងណាមិនចង់បានសេចក្តីខ្វល់ខ្វាយក្តីគ្រោះថ្នាក់អីមកពីណាទេប៉ុន្តែដោយសារមិនដឹងអញ្ចឹងការសែបគប់នឹងបុគ្គលពីលក៏យើងដឹងហើយលទ្ធផលនៃការសែបគប់នៅបុគ្គលពីលដូចជាអជាតសតុអញ្ចឹងសែបគប់ជាមួយនឹងភិក្ខុទេវទត្តក៏បានធ្វើនៅបេតុឃាតសម្រាប់បបៃតាបបៃតានឹងក៏កើតទុកដោយសាររាជបុត្រសម្លាប់អញ្ចឹងទៅហើយខ្លួនព្រះអង្គឯងអ្នកធ្វើគុតបបៃតាហ្នឹងក៏មានទោសអនន្តរយកម្មធ្ងន់ធ្ងរណាស់លទ្ធផលគឺកើតមកអំពីការសែបគប់នឹងឯងហើយនឹងចេះតែធ្វើនៅអំពើបាបមានបាណាតិបាតជាដើមហ្នឹងដោយសារតែរឿងសែបគប់ខុសហ្នឹងឯងជួនកាលមានកម្មខ្លះយើងមិនចង់ធ្វើទេប៉ុន្តែបានបាបប្រមិតនឹងជួយសម្រេចចឹងទៅក៏ហ៊ានធ្វើហ្នឹងហើយបាបប្រមិតហ្នឹងជួយសម្រេចជួយបញ្យលជួយណែនាំជំរុញអីចឹងទៅក៏សម្រេចចិត្តថានឹងធ្វើដោយសារតែមានបាបប្រមិតនឹងឯងចឹងបាបប្រមិតក្តីកល្យាណមិត្តក្តីគឺវាមានលក្ខណៈខុសគ្នាដោយសារតែបាបប្រមិតឬក៏បុគ្គលពីលហ្នឹងគឺនាំឲ្យយើងដល់នៅសេចក្តីវិនាសហើយដល់ទៅកល្យាណមិត្តឬក៏បណ្ឌិតនាំឲ្យយើងមាននៅសេចក្តីចម្រើនទាំងពីរនេះមានលក្ខណៈខុសគ្នាប៉ុន្តែទោះបីជាមានលក្ខណៈខុសគ្នាក៏មិនងាយមានបុគ្គលឃើញឬក៏ស្គាល់នៅលក្ខណៈរបស់បុគ្គលពីលឬក៏បណ្ឌិតបានច្បាស់ដែរដោយសារអីដោយសារតែមិនអាចឆ្លុះបញ្ចាំងឬក៏ថាមិនស្គាល់ដោយសារតែសភាពល្ងងខ្លៅរបស់ខ្លួនអីចឹងទៅណាដូចជាអជាតិសតុដដែលហ្នឹងដែលថាមិនស្គាល់ទេវតតថាជាបុគ្គលពីលអញ្ចឹងណាហ្នឹងហើយគឺព្រះអង្គព្រះរាជាអជាសតុហ្នឹងដូចថាមានសេចក្តីល្ងងពីខាងដើមហ្នឹងល្ងងខ្លាំងចាញ់បោកការធ្វើបាយកលរបស់ទេវទត្តហ្នឹងគឺដោយសារតែខ្លួនឯងល្ងងហ្នឹងឯងបានជាចាញ់បោកទេវទត្តហ្នឹងអញ្ចឹងមានរឿងខ្លះយើងក៏អញ្ចឹងដែរអាចចាញ់បោកបុគ្គលពីលទៀតហ្នឹងហើយអាចចាញ់បោកបុគ្គលពីលបុគ្គលពីលបោកយើងបានយ៉ាងស្រួលដោយសារតែយើងបណ្ដោយឲ្យគេបោកទាំងដែលយើងមិនយកបញ្ញាទៅគិតគូរពិចារណាអីចឹងទៅក៏ឲ្យគេបោកបានដោយងាយចឹងចឹងបុគ្គលពីលហ្នឹងពូកែប៉ិនប្រសពក្នុងការបោកប្រាស់បោកបញ្ឆោតហ្នឹងគឺបុគ្គលពីលពូកែណាស់បានជាយើងត្រូវប្រយ័ត្ននឹងហ្នឹងហើយព្រោះបុគ្គលពីលនិងសប្បុរសអត់មានអ្នកណាសរសេរអក្សរដាក់នៅនឹងថ្ងាសទេហ្នឹងហើយពេលឬបណ្ឌិតអត់មានអ្នកណាសរសេរដាក់នៅនឹងថ្ងាសឬក៏សរសេរដាក់នៅនឹងដៃជើងមុខមាត់អីក៏អត់ដែរអានឹងស្ថិតនៅលើយើងរៀនសម្គាល់រៀនស្គាល់ថានោះជាពេលឬក៏ជាបណ្ឌិតមិនមានផ្លាកយីហោសរសេរឲ្យយើងមើលទេណាហ្នឹងហើយវាតលតែយើងស្គាល់តែខ្លួនឯងអញ្ចឹងណាហើយជាពិសេសបុគ្គលពេលខ្លះតែងតែក្លែងខ្លួនធ្វើជាបណ្ឌិតទៅទៀតនោះអញ្ចឹងរឹតតែពិបាកមើលទៅទៀតណាបុគ្គលពេលដែលក្លែងខ្លួនធ្វើជាបណ្ឌិតអ្នកទ្រុសិលក្លែងខ្លួនធ្វើជាអិសីធ្វើជាតបោះធ្វើជាអ្នកមានសិលធ្វើជាអ្នកប្រាជ្ញអីអីចឹងទៅគឺថាសម្បូរសម្បូរបុគ្គលប្រភេទនឹងច្រើនអញ្ចឹងគឺគ្រោះថ្នាក់មែនតែនសម្រាប់អ្នកចូលទៅសែបគប់នឹងណាអញ្ចឹងពុទ្ធបរិស័ទទាំងអស់សំខាន់គឺភ្នែកយើងមានសមត្ថភាពអាចស្គាល់នៅបុគ្គលពីលឬក៏បណ្ឌិតដែរឬទេហ្នឹងហើយសំខាន់ភ្នែកយើងភ្នែកយើងនឹងមានសមត្ថភាពអាចស្គាល់ថានោះជាពីលឬក៏ជាបណ្ឌិតដែរឬក៏អត់ហ្នឹងហើយភ្នែកយើងមានសមត្ថភាពគឺអាចដើម្បីនឹងឆ្លុះបញ្ចាំងឃើញថានោះជាពីលនោះជាបណ្ឌិតអត់មានសមត្ថភាពទេគឺ យើងអាចដូចថាអត់ស្គាល់បីសាចហ្នឹងហើយយើងអាចចាញ់បោកបីសាចបានដោយងាយអញ្ចឹងនៅក្នុងការសម្ដែងពធឬក៏ធ្វើធម្មទានរបស់ខ្ញុំបកណាខ្ញុំបាទក្នុងថ្ងៃនេះខ្ញុំកណាខ្ញុំបាទនឹករលឹកដល់ប្រសូតមួយគឺសង្គាលិកសោតដែលព្រះរាមានុភាព្រះអង្គទ្រង់សម្ដែងជាមួយនឹងកហបតីបុត្រនឹងសង្គាលិកបុត្រនឹងហ្នឹងហើយសម្ដែងច្រើនណាស់តកតងទៅនឹងអបាយមុខអីផ្សេងផ្សេងអញ្ចឹងទៅប៉ុន្តែក្នុងនោះព្រះអង្គសម្ដែងអំពីបាបមិត្តហ្នឹងហើយការសែបគប់មិត្តមានមិត្តល្អនិងមិត្តអាក្រក់ព្រះអង្គសម្ដែងពីលក្ខណៈរបស់មិត្តល្អមាន4យ៉ាងហើយ4យ៉ាងហ្នឹងក៏មានបែងចែកមួយមួយទៅជា4 4 4ទាំងអស់ទៅទៀតហើយមិត្តអាក្រក់ក៏អញ្ចឹងមាន4យ៉ាងមិត្តល្អ4យ៉ាងហើយក្នុងមួយយ៉ាងមួយយ៉ាងហ្នឹងគឺបែងទៅជា4 4ទៅទៀតហ្នឹងហើយ4 4ដង16ណា16 2ដងទៅ32មេតិកាតែថ្ងៃនេះនឹករលឹកចង់ធ្វើធម្មទានចែកជូនញាតិញោមពុទ្ធបរិស័ទតកតងនឹងមិត្តអាក្រក់មុននិយាយអំពីមិត្តអាក្រក់ឬហៅថាបាបមិត្តឬមួយទៀតហៅថាមិត្តផ្លอមណាមិត្តផ្លอមហ្នឹងបានន័យថាមិត្តក្លែងក្លាយណាមិត្តក្លែងក្លាយហើយក្នុងជីវិតរបស់យើងសម្បូរណាស់មិត្តក្លែងក្លាយមិត្តផ្លอមហ្នឹងសម្បូរក្នុងដំណើរក្នុងសង្សារវដ្តអន្ទោលទៅមកហ្នឹងភាកច្រើនជួបមិត្តក្លែងក្លាយឬក៏មិត្តផ្លอមហ្នឹងច្រើនហ្មងមិនសូវបានជួបមិត្តល្អទេហ្នឹងហើយមិត្តល្អជួនកាលជួបហើយយើងអត់ដឹងទៅទៀតក៏មានដែរគេធ្វើល្អដាក់យើងមកកណោប៉ុន្តែយើងអត់ដឹងក៏មានដែរហ្នឹងហើយតែដល់ទៅមិត្តអាក្រក់ធ្វើអីអាក្រក់អាក្រក់អីសោះប៉ុន្តែយើងទៅជាទុកចិត្តយើងទៅជាស្រឡាញ់អីក៏មានអាហ្នឹងជួនកាលពេលខ្លះយើងក៏វាម៉ោបាំងទៅអញ្ចឹងដែរណាហ្នឹងហើយមិត្តអាក្រក់4យ៉ាងទី1ហ្នឹងគឺបាបមិត្តឬក៏មិត្តផ្លอមហ្នឹងគឺមិត្តដែលគិតយកតែប្រយោជន៍ខ្លួនឯងហ្នឹងទី1ហ្នឹងហើយមិត្តគិតតែប្រយោជន៍ខ្លួនឯងទី1ទី2ហ្នឹងគឺបុគ្គលដែលជាមិត្តល្អតែសម្ដីគឺបានន័យថាល្អតែមាត់ហ្នឹងទី2ហើយទី3ហ្នឹងគឺបុគ្គលដែលនិយាយចាក់បណ្ដោយឲ្យគប់ចិត្តហ្នឹងទី3ហ្នឹងហើយហើយទី4ហ្នឹងបុគ្គលដែលជាមិត្តសម្លាញ់ក្នុងផ្លូវវិនាសបុគ្គលទាំង4ពួកនេះគឺត្រូវដឹងថាជាមិត្តមិនពិតប្រាកដទេគឺជាមិត្តក្លែងក្លាយឬហៅថាមិត្តផ្លอមអញ្ចឹងហ្នឹងហ្នឹងមិត្ត4យ៉ាងហ្នឹងឯងដែលជាបាបមិត្តណាពុទ្ធបរិស័ទអាចស្ដាប់ចងចាំទុកទាំងអស់គ្នាអញ្ចឹងទៅវាមានបាបមិត្ត4ណាយើងមិននិយាយថាមិត្តនឹងជាបុគ្គលពីលឬអីយ៉ាងណាទេគ្រាន់តែព្រះអង្គសម្ដែងថាជាបាបមិត្តណាមិត្តអាក្រក់ហ្នឹងហើយដែលយើងគួរតែរៀនឲ្យស្គាល់ឲ្យដឹងកុំឲ្យចេះតែសែបគប់ហ្នឹងហើយម្ដងទៀតគឺថាទី1គឺបុគ្គលដែលជាមិត្តហ្នឹងគិតតែប្រយោជន៍ខ្លួនឯងហ្នឹងទី1ហ្នឹងហើយហើយទី2ហ្នឹងមិត្តល្អតែមាត់ហ្នឹងហើយទី3ហ្នឹងគឺមិត្តដែលចូលចិត្តនិយាយចាក់បណ្ដោយឲ្យតែយើងសប្បាយចិត្តណាហើយយើងខុសក៏ចាក់បណ្ដោយដែរហ្នឹងណាហ្នឹងទី3ហើយទី4នោះគឺមិត្តនៅក្នុងផ្លូវនៃសេចក្តីវិនាសណាគឺព្រមព្រៀងគ្នាក្នុងការធ្វើអាក្រក់អាហ្នឹងក៏ហៅថាបាបមិត្តដែរដូចជាបបួលគ្នាទៅកាប់ទៅសម្លាប់ទៅលួចទៅប្លន់អីចឹងអាហ្នឹងក៏បាបមិត្តដែរមិនមែនមិត្តល្អទេបបួលគ្នាទៅធ្វើអាក្រក់ហ្នឹងនោះហ្នឹងហើយអញ្ចឹងពុទ្ធបរិស័ទទាំងអស់ចាំហើយណា4មុខហ្នឹងណាឬក៏4ប្រភេទហ្នឹងណាអញ្ចឹងប្រភេទទី1គឺមិត្តដែលគិតយកតែប្រយោជន៍ខ្លួនឯងហ្នឹងមានលក្ខណៈ4យ៉ាងណាមិត្តដែលគិតតែប្រយោជន៍ខ្លួនឯងហ្នឹងមានលក្ខណៈ4យ៉ាងណាលក្ខណៈ4យ៉ាងនៅក្នុងបិដកលេខ 9ណាក្នុងសង្គាលិកសោតទៀតណាព្រះរាមាភិបសំដែងក៏ទៅព្រះអង្គសំដែងបង្ហាត់បង្រៀនប្រាប់បញ្យលយើងទាំងអស់មានសល់អីផងហ្នឹងហើយប្រាប់យើងអត់ឲ្យសល់អីប្រាប់ទាំងពីមិត្តការរាប់អានយ៉ាងម៉េចយ៉ាងម៉េចអីព្រះអង្គប្រាប់ទាំងអស់សំដែងបញ្យលធ្វើធម្មទានដល់យើងទាំងអស់យើងហ្នឹងក៏មានបុណ្យទៅទៀតណាបានស្ដាប់អំពីព្រះឱសរបស់ព្រះរាមាភិព្រះអង្គទ្រង់បដិស្ថានមកអញ្ចឹងបុណ្យរបស់យើងក្រៃលែងណាស់អញ្ចឹងមិត្ត4យ៉ាងគឺបុគ្គលដែលគិតតែប្រយោជន៍ខ្លួនឯងហ្នឹងមានលក្ខណៈ4យ៉ាងទី1ហ្នឹងគឺអញ្ញតត្ថុហរោហោតិគិតចង់បានអ្វីអ្វីអំពីមិត្តតែម្យ៉ាងគឺបុគ្គលហ្នឹងមករាប់អានយើងហ្នឹងគឺថាគិតចង់តែបានអ្វីពីយើងទេហ្នឹងហើយគិតចង់បានអ្វីពីយើងត្មងណាបានគេមករាប់ហ្នឹងមកពោលសរសើរហ្នឹងហើយពីទ្រព្យសម្បត្តិរូបសម្បត្តិឬក៏អ្វីអ្វីដែលយើងមានហ្នឹងណាគឺថាគិតមកបបងអែលមកលួងលោមធ្វើម៉េចឲ្យតែយើងឲ្យអីទៅនឹងឯងអាហ្នឹងហៅថាអញ្ញតត្ថុហរោហោតិហ្នឹងគឺមិត្តហ្នឹងគឺថារាប់អានយើងព្រោះតែចង់បានអ្វីពីយើងទេអាហ្នឹងហៅថាបាបមិត្តបងសំដែងថាតែមិត្តមើលឃើញថាចង់បានអ្វីតែពីយើងអញ្ចឹងហៅថាបាបមិត្តមិត្តមិនល្អទេចង់បានអ្វីតែពីយើងអញ្ចឹងនោះណាបើមិនចង់បានអ្វីពីយើងគេក៏មិនរាប់អានយើងដែរឃើញទេអាហ្នឹងគឺលោកហៅថាបាបមិត្តហ្នឹងហើយអញ្ចឹងពុទ្ធបរិស័ទចំណុចនេះខ្ញុំកណ្ដាលខ្ញុំបាទមិនចាំបាច់បញ្យលអីច្រើនពេកក៏ញាតិញោមពុទ្ធបរិស័ទទាំងអស់យល់ហើយណាហ្នឹងហើយណាហ្នឹងគឺបាបមិត្តហ្នឹងគឺអញ្ចឹងដែលថាមិត្តគិតចង់បានតែប្រយោជន៍មកឲ្យខ្លួនឯងហ្នឹងណាអាហ្នឹងមាន4យ៉ាងហ្នឹងគឺទី1អញ្ញតត្ថុហរោហោតិហ្នឹងហើយហើយលក្ខណៈទី2ហ្នឹងគឺអបេនអ្នកសាធុអត់ទោសអបេនៈពហុមច្ចតិហ្នឹងហើយប្រាថ្នាចង់បានរបស់ច្រើនអំពីសម្លាញ់ដោយគ្រាន់តែឲ្យអ្វីតិចតួចប៉ុណ្ណោះហ្នឹងហើយគឺយករបស់តូចហ្នឹងទៅតាក់យករបស់ធំហ្នឹងហើយឲ្យរបស់តូចមួយទេហ្នឹងហើយចង់យករបស់ធំមកវិញហ្នឹងហើយដូចថាឲ្យបាយមួយចានស្លមួយចានអីនោះសម្លឹងឃើញទ្រព្យសម្បត្តិអីក្នុងផ្ទះហ្នឹងហ្នឹងហើយឡានម៉ូតូអីអីណាណីនោះហ្នឹងហើយអាហ្នឹងគឺហៅថាអបេនៈពហុមច្ចតិហ្នឹងគឺថាប្រភេទមិត្តយករបស់តិចមកតាក់យករបស់ធំទៅអាហ្នឹងក៏យើងត្រូវប្រយ័ត្នដែរណាព្រះអង្គសម្ដែងថាជាប្រភេទបាបមិត្តដែលគូឲ្យយើងរៀនស្គាល់មិនឲ្យស្អប់អីទេមិនឲ្យយកធ្វើជាសត្រូវអីទេគ្រាន់ថាឲ្យយើងស្គាល់ថាប្រភេទហ្នឹងក៏មានដែរកុំឲ្យចេះតែសបាយចិត្តនឹងគេយកអីមកតិចតួចហើយស្រាប់តែគេទៅសុំរបស់យើងអាធំធំទៅវិញហ្នឹងហើយយកអីឲ្យតែបន្តិចសោះហ្នឹងហើយយកផ្លែស្វាយឲ្យមួយទៅសម្លឹងឃើញដីមកវាលហ្នឹងហើយអានឹងឧទាហរណ៍អញ្ចឹងណាអញ្ចឹងគឺត្រូវប្រយ័ត្នដែរប្រភេទយកមកអីតិចតួចតែប្រាថ្នាចង់បានរបស់ធំទៅវិញណាហ្នឹងក៏យើងគួរតែរៀនស្គាល់ដែរតាមព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់បញ្យលបង្ហាត់បង្ហាញឲ្យយើងចេះដឹងអញ្ចឹងណាហើយលក្ខណៈរបស់មិត្តដែលគិតតែប្រយោជន៍ខ្លួនឯងនឹងលក្ខណៈទី1ដែលយើងបានស្ដាប់មិញហ្នឹងគឺគិតចង់បានអ្វីតែពីមិត្តអាហ្នឹងលក្ខណៈទី1ហើយទី2គឺយករបស់តិចប្រាថ្នាយករបស់ធំបានន័យថាមកតាក់យករបស់ធំហ្នឹងលក្ខណៈទី2ដល់លក្ខណៈទី3គឺភយសៈកិច្ចចាំងអ្នកករោតិមិនជួយធ្វើកិច្ចការងារសម្លាញ់នៅពេលដែលសម្លាញ់មានភ័យទេហ្នឹង ទាល់តែមានវិបត្តិខ្លួនឯងទើបរត់មករកយើងហ្នឹងហើយអាន័យថាពេលដែលយើងមានភ័យអាសន្នអីហ្នឹងគឺមិត្តហ្នឹងមិនមកជួយទេហ្នឹងហើយភយសៈកិច្ចចាំងអ្នកករោតិហ្នឹងគឺថាមិនជួយកិច្ចការងារទាំងឡាយទាំងពួងតែម្ដងពេលដែលយើងមានភ័យហ្នឹងគឺមិនអើពើមិនមកឈឺឆ្អាលមិនមកជួយយកអាសាទេប៉ុន្តែបើគេមានភ័យវិញទៅគេមកអញ្ចឹងអាហ្នឹងក៏ហៅថាបាបមិត្តដែរណាបាបមិត្តដែរមិត្តអត់ប្រយោជន៍មិត្តបាបដែរហ្នឹងហើយហើយលក្ខណៈទី4ហ្នឹងគឺសេវតិអដ្ឋការណាហ្នឹងខ្សែគប់មិត្តព្រោះតែហេតុតែប្រយោជន៍ផ្ទាល់ខ្លួនគឺដូចថាខ្សែគប់ហ្នឹងព្រោះតែឃើញប្រយោជន៍ឃើញប្រយោជន៍ផ្ទាល់ខ្លួនសុទ្ធតែម្ដងហ្នឹងលក្ខណៈទី4ហ្នឹងគឺចង់និយាយពីប្រយោជន៍ទូទៅដែលគេមកខ្សែគប់យើងហ្នឹងព្រោះតែប្រយោជន៍គេនោះទេគេមិនទៅស្រឡាញ់យើងពិតប្រកបអីទេអាហ្នឹងក៏យើងរៀនដឹងដែររៀនស្គាល់រៀនដឹងដែរកុំឲ្យយើងដូចថាអត់យល់អំពីកប្បកិរិយាទង្វើរបស់គេយើងមិនទៅស្ដីថាឲ្យផ្ទាន់ផ្ចាញ់ផ្ចាលអីទេគ្រាន់តែថាយើងដឹងថាមនុស្សប្រភេទនេះគឺថាមកដើម្បីតែប្រយោជន៍គេទេវាមិនមែនព្រោះតែចង់រាប់អានយើងត្រង់ត្រង់ទេអញ្ចឹងណាមិត្តហ្នឹងក៏ព្រះអង្គឲ្យយើងវាចាដែរកុំឲ្យខ្សែគប់ព្រោះថាវាអាចធ្វើឲ្យយើងវិនិច្ឆ័យអីចឹងដែរណាហ្នឹងហើយហើយប្រភេទមិត្តទី2ហ្នឹងទី1មិត្តដែលគិតតែប្រយោជន៍ហ្នឹងវាមាន4មុខហ្នឹងចប់ហើយណាហ្នឹងហើយចប់ហើយទី1ទី2ទី3ទី4ហើយប្រភេទមិត្តដែលជាមិត្តផ្លอมទី2ណាទី2ហ្នឹងគឺមិត្តល្អតែមាត់ឬក៏ល្អតែសម្ដីហ្នឹងវាមានលក្ខណៈ4យ៉ាងទៀតដែលព្រះអង្គសម្ដែងចែកជា4ប្រភេទទៀតហ្នឹងហើយមិត្តល្អតែមាត់ហ្នឹងហើយល្អតែមាត់ហ្នឹងនិយាយល្អអូយល្អប៉ុន្តែយកជាការអត់កើតទេអាហ្នឹងក៏មាន4មុខដែរប្រភេទ4មុខយ៉ាងម៉េចគឺទី1ហ្នឹងអតីតេនៈបដិសន្ធរតិមិនទទួលរយៈដោយរបស់សំទោសអតីតេនៈបដិសន្ធរតិមិត្តទទួលរយៈដោយរបស់ដែលអស់ទៅទទួលរយៈដោយរបស់ដែលអស់ទៅហ្នឹងហើយមនុស្សប្រភេទល្អតែមាត់តែចិត្តមិនប្រកបដែលមានពុទ្ធបុត្រនិយាយបោកបញ្ឆោតហ្នឹងហើយសង្គ្រោះយើងតែរបស់ដែលអត់មានហ្នឹងហើយស្ដាប់តន់ទេញាតិញោមគឺថាមិត្តទទួលរយៈដោយរបស់ដែលអស់ទៅឧទាហរណ៍អញ្ចេះឧទាហរណ៍ថាយើងទៅលេងផ្ទះគាត់ចឹងទៅទៅលេងផ្ទះអានឹងឧទាហរណ៍ឯណាហើយមិត្តនឹងមានទ្រព្យសម្បត្តិមានអីមកកណោចំការស្រែអីចឹងទៅហើយឧទាហរណ៍ថាគេមានផ្លែដូងអញ្ចឹងហ្នឹងហើយហើយដូងគេបេះអស់អីចឹងទៅហើយក៏គេឆ្លើយថាដូងខ្ញុំអស់បាត់ហើយបើសិនជាមានដូងមានអីខ្ញុំជូនឲ្យកូនចៅកាប់ឲ្យយកទៅតែវាអស់បាត់ហើយដូងហ្នឹងហ្នឹងហើយតើល្អអញ្ចឹងបានថាឲ្យហើយក៏និយាយថាបើមកពីថ្ងៃមុនល្អបាត់ដូងនៅឲ្យពេញដើមស្វាយក្រូចម្នាស់អីអីនៅមកកណោអត់មកពីថ្ងៃមុនទេសម្លាញ់ឯងឥឡូវហ្នឹងលក់អស់ហើយហ្នឹងហើយតែផ្សេងផ្សេងទៀតមានក៏មិនឲ្យដែរប៉ុន្តែនិយាយអញ្ចឹងហ្នឹងហើយហើយធ្វើជាចិត្តល្អថាអារបស់អស់ហ្នឹងបើសិនជាមិនតាន់អស់ទេឲ្យអាហ្នឹងគឺល្អតែមាត់ទេហ្នឹងហ្នឹងព្រះអង្គសំដែងអញ្ចឹងដែរព្រះអង្គសំដែងអញ្ចឹងបង្ហាត់បង្រៀនយើងអញ្ចឹងអាស្អីក៏អស់ស្អីក៏អស់យើងទៅពឹងពាក្យអីហ្នឹងគេថាអស់ទាំងអស់អញ្ចឹងណាទាំងស្ដាយអស់អស់អស់បាត់ណាបើគេថាពឹងលុយកាក់ក៏អស់លុយពឹង អឺស្អីស្អីក្រៅពីហ្នឹងគឺអស់ទាំងអស់អាហ្នឹងនិយាយពីមិត្តផ្លอមដែលយើងមិនអាចរាប់អានបានមិត្តយកជាការមិនកើតណាហើយយើងកុំទៅតូចចិត្តអីបើសិនជាបានជួបបុគ្គលប្រភេទហ្នឹងយើងគ្រាន់ថានេះមិនមែនជាមិត្តល្អទេហើយយើងមិនត្រូវស្អប់ដែរព្រោះការស្អប់នេះជាទោសៈរបស់យើងដែរណាយើងមិនត្រូវស្អប់គាត់អីហ្នឹងទេព្រោះគាត់មិនមែនជាមិត្តរបស់យើងមិនមែនជាមិត្តល្អទេគ្រាន់តែជាមិត្តផ្លอមអញ្ចឹងយើងមិនបាច់ចាំស្អប់ទេគ្រាន់តែយើងដឹងយើងស្គាល់ទៅបានហើយមិនមែនព្រះអង្គបង្រៀនឲ្យយើងស្អប់មនុស្សទេគ្រាន់តែបង្រៀនឲ្យយើងដឹងហ្នឹងហើយប្រភេទណាមិត្តដែលទទួលរយៈនៅរបស់ដែលអស់ទៅតើអស់ហើយបានថាងបើសិនជានៅសល់ឲ្យខ្លះបាត់តែវាអស់បាត់ហើយធ្វើនិយាយធ្វើជាចិត្តល្អប៉ុន្តែតាមពិតល្អតែមាត់ទេហ្នឹងគឺបុគ្គលឬក៏មិត្តល្អតែមាត់ហ្នឹងហើយល្អតែមាត់លក្ខណៈទី1ហ្នឹងគឺអតីតេនៈបដិសន្ធរតិហ្នឹងគឺបដិសន្ធរៈជាមួយរបស់ដែលជាអតីតៈរបស់អស់អត់មានរបស់អស់បាត់ហើយហ្នឹងហើយប្រភេទទី2ហ្នឹងគឺអនាគតេនៈបដិសន្ធរតិមិត្តទទួលរយៈដោយរបស់ដែលមិនទាន់មកដល់ហ្នឹងហើយគេទៅលេងផ្ទះដូងក៏មិនទាន់ផ្លែស្វាយក៏មិនទាន់ផ្លែណាម្នាស់ក៏មិនទាន់ទុំអំពៅក៏មិនទាន់ចាស់ស្អីស្អីក៏មិនទាន់ទាំងអស់បើសិនជាមួយខែពីរខែអីទៀតមកបានណាហ្នឹងហើយបានជូនខ្លះបាត់ប៉ុន្តែវាមិនទាន់ទេមិនទាន់ទេហ្នឹងហើយធ្វើជាចិត្តល្អប៉ុន្តែដល់ទៅពេលអនាគតមកដល់ក៏វាអាចនិយាយដោះសារដោយប្រការផ្សេងផ្សេងទៅទៀតដែរថាវាត្រូវទៅនេះទៅនោះឬក៏ថាមិនទាន់ល្អមិនទាន់អីមិនទាន់ទុំមិនទាន់ចាស់អីចឹងទៅអាហ្នឹងគ្រាន់តែខ្ញុំឧបមាតាក់ទងនឹងផ្លែឈើឲ្យងាយស្ដាប់អញ្ចឹងណាហ្នឹងហើយគឺបដិសន្ធរៈនៅរបស់ដែលមិនទាន់មកដល់ទី1ហ្នឹងគឺបដិសន្ធរៈរបស់ដែលអស់ហើយទី2អាមិនទាន់មកដល់ចាំមើលអនាគតបើសិនជាខ្ញុំមាននោះខ្ញុំជួយអ្នកឯងមកពេញដៃចាំមើលតែខ្ញុំបានលុយបានកាក់លក់ដីលក់អីមកត្រូវប៉ាន់ដីមកកំភៃណាខ្ញុំជូនមកពេញដៃហើយដល់ទៅពេលបានមកអត់អាហ្នឹងគឺអនាគតេនៈបដិសន្ធរតិប្រភេទមិត្តបដិសន្ធរៈជាមួយនឹងរបស់ដែលមិនទាន់មកដល់ដែលមិនទាន់មានណានិយាយអញ្ចឹងនិយាយអញ្ចឹងថាបើមានវិញធ្វើហើយនេះឬក៏មានហ្នឹងខ្ញុំជួយហើយខ្ញុំបូជាខ្ញុំជូនខ្ញុំអីចឹងទៅប៉ុន្តែមានមិត្តខ្លះគឺមិត្តល្អគឺគេហ៊ានថាហ៊ានធ្វើអាហ្នឹងមិនមែនប្រភេទមិត្តផ្លอមទេប៉ុន្តែខ្ញុំលើកឡើងនេះគឺចង់តាក់ទងនឹងមិត្តផ្លอមមិត្តផ្លอមប្រភេទមិត្តល្អតែមាត់ប្រការទី2ហ្នឹងគឺបដិសន្ធរៈនៅរបស់ដែលមិនទាន់មកដល់និយាយសន្យាខ្យល់ខ្យល់អញ្ចឹងណាចាំមើលឲ្យតែលក់ដីដាច់លក់ដីដាច់កំភៃខ្ញុំជួយហ្នឹងហើយកាលពីមិនទាន់លក់ដាច់ហ្នឹងគឺនិយាយអញ្ចឹងណាដូចគេថាឈឺថ្វាយគោរស់ចងោថ្វាយពងមាន់អញ្ចឹងណាហ្នឹងហើយចាំមើលតែបងលក់ដាច់ប្អូនឯងកំភៃចង់បានអីឡានម៉ូតូជើង3ជើង4អីហ្នឹងក៏បានដែរឲ្យតែលក់ដាច់ដល់លក់ដាច់ទៅធ្វើផ្លេចបាត់អាហ្នឹងហៅថាបាបមិត្តហ្នឹងហើយបាបមិត្តហ្នឹងហើយមិត្តមិត្តមិត្តផ្លอមជាបងប្អូនអីក៏ដោយណាតែមានអាសម្ដីអញ្ចឹងអញ្ចឹងព្រះអង្គសម្ដែងថាបាបមិត្តមិត្តផ្លอមឲ្យដឹងកុំស្អប់គាត់អីគ្រាន់តែដឹងទៅបានហើយសម្ដីរបស់បុគ្គលហ្នឹងហៅថាសម្ដីខ្យល់ភាសាដូចខ្មោចងាប់គឺថានិយាយអត់យកជាការកើតទៅខ្មោចណាហ្នឹងហើយគឺនិយាយយកជាការមិនបានតែម្ដងព្រោះអីនិយាយសិតអនាគតទាំងអស់ហ្នឹងណាអ្នកពូកែនិយាយសន្យាអនាគតហ្នឹងមានច្រើនណាស់ណាចាំមើលធ្វើស្រែឆ្នាំនេះបានស្រូវច្រើនខ្ញុំឲ្យស្រូវខ្លះចំការឆ្នាំនេះណាបានអីច្រើនបានផលមកខ្ញុំនឹងឲ្យខ្លះហ្នឹងហើយអាហ្នឹងគេនិយាយអញ្ចឹងណាហ្នឹងហើយចាំមើលតកូនចៅខ្ញុំធំមានបានការងារអីធ្វើមុខរបរទទួលទានមានបានអីហ្នឹងខ្ញុំមិនភ្លេចទេដល់តែបានមក ចងវាំងននហូបបាយបដ ாய் ហ្នឹងហើយអាហ្នឹងគឺមិត្តផ្លอមណាមិត្តផ្លอមណានឹងខ្ញុំកណ្ដាខ្ញុំបាទមិនរៀបរាប់អីវែងឆ្ងាយទៀតទេពុទ្ធបរិស័ទយើងអាចអាចជ្រាបក្នុងរឿងហ្នឹងណាប្រភេទមិត្តផ្លอមបដិសន្ធារៈជាមួយរបស់ដែលអស់ទៅបដិសន្ធារៈជាមួយរបស់ដែលមិនទាន់មកដល់ហ្នឹងហើយមួយទៀតនោះគឺអឺបដិសន្ធារៈមួយដែរខ្ញុំនិយាយលើកឡើងបន្តិចទៅដូចថាអឺមួយចំនួនថាចាំមើលឲ្យតែខ្ញុំមានខ្ញុំធ្វើបុណ្យជាងគេទៅទៀតអ្នកគេនឹងគេធ្វើបុណ្យប៉ុណ្ណឹងប៉ុណ្ណឹងធ្វើអីប៉ុណ្ណឹងចាំមើលតែខ្ញុំមានធ្វើលើសនឹងទៅទៀតអ្នកដែលថាអញ្ចឹងគឺអត់កើតនឹងបដ ாய் ហ្នឹងហើយអ្នកដែលថាអញ្ចឹងចូលចិត្តនិយាយអញ្ចឹងអីអញ្ចឹងគឺអត់កើតទេពីព្រោះអីពីព្រោះបើសិនជាគាត់ជាអ្នកមានសទ្ធាមែនចេះធ្វើតាំងពីមិនទាន់មានខ្លាំងម្លេះចាំមានខ្លាំងចាំធ្វើអីហ្នឹងហើយគួរតែរៀនធ្វើពីមានតិចតិចនឹងឯងចាំដល់ទៅជាមហាសេដ្ឋីចាំធ្វើបន់ណាហ្នឹងហើយអញ្ចឹងអ្នកដែលនិយាយថាចាំមើលដល់ខ្ញុំមានណាខ្ញុំមានខ្ញុំនឹងធ្វើឲ្យខ្លាំងក្លាណា10 20 30 40វត្ត100វត្តអីក៏ខ្ញុំធ្វើបានដែរនឹងអ្នកដែលថាអញ្ចឹងហ្នឹងគឺភាកច្រើនគឺអត់កើតនឹងបដ ாய் តែអួតណាហ្នឹងហើយប្រការទី3ហ្នឹងនិរដ្ឋកេណៈសង្កណហាតិសង្គ្រោះដោយអំពើដែលមិនមែនជាប្រយោជន៍ណាសង្គ្រោះដោយអំពើមិនមែនជាប្រយោជន៍ជួយសង្គ្រោះមិត្តដែរប៉ុន្តែសង្គ្រោះក្នុងអំពើដែលមិនមែនជាប្រយោជន៍ណារឿងណាដែលអត់ប្រយោជន៍អត់ប្រយោជន៍ហ្នឹងគេធ្វើជាជួយណាស់រឿងអត់ប្រយោជន៍ហ្នឹងណាហ្នឹងហើយយើងកំពុងតែពិបាកចិត្តទៅនាំទៅធ្វើអីអារឿងណាដែលអត់ប្រយោជន៍មួយទៀតអញ្ចឹងទៅវាអត់បានជាយោបល់អីល្អអញ្ចឹងហ្នឹងហើយចូលចិត្តណាចូលចិត្តធ្វើអីឲ្យជារឿងមួយដែលថាมันបានជាខ្លឹមសារអីហ្មងមិត្តហ្នឹងក៏អត់ប្រយោជន៍អត់កើតទេហៅថាបាបមិត្តហ្នឹងហើយយកជាខ្លឹមសារយកជាទីពឹងពំនឹងអាស្រ័យសម្ដីមួយម៉ាត់មកកពភាសាអឺដូចថាចង់បានយោបល់អីតិចតួចក៏អត់បានដែរមានតែពីអត់ប្រយោជន៍និយាយអត់ប្រយោជន៍ធ្វើអត់ប្រយោជន៍ហ្នឹងហើយយើងកំពុងតែតល់មែនតែនគេនិយាយបែបលេងលេងអត់ប្រយោជន៍មកអញ្ចឹងទៅណាហ្នឹងហៅថាមិត្តផ្លอមណាមិត្តផ្លอមហ្នឹងហើយណានឹងគឺយើងអាចស្ដាប់បានណាមិត្តផ្លอមប្រភេទហ្នឹងមិត្តល្អតែតែមាត់ហ្នឹងហើយប្រការទី4ហ្នឹងបច្ចុបច្ចុប្បន្នេសុកិច្ចេសុព្យសនំទេសេតិកាលដែលកិច្ចទាំងឡាយកើតឡើងភ្លាមភ្លាមក៏សំដែងអាការៈខូចខាតអស់រលែងគឺថាយើងមានភ័យអាសន្នអីអីផ្សេងផ្សេងអញ្ចឹងទៅអាបច្ចុប្បន្នកំពុងតែខ្វះខាតហ្នឹងគេក៏ប្រាប់ថាអូខ្ញុំម្នេះអស់អាលេងដែរហ្នឹងអត់មានអីទេឥឡូវនេះអស់ហើយអស់សោះបដ ாய் ហ្នឹងហើយយើងសង្ឃឹមថារាប់អានគ្នាជាមិត្តធ្លាប់មានការជួយគ្នាអីចឹងទៅកន្លងមកស្រាប់តែចុងក្រោយយើងមានធុរៈអីធ្ងន់ធ្ងរទៅទីពឹងគឺថាស្អីក៏គេអត់មានដែរទៅពឹងឡានគេក៏ឡានគេខូចបាត់គេថាឡានខូចបាត់ហ្នឹងហើយព្រោះថាសម័យមុនអ្នកប្រើរទេះអីចឹងអូរទេះតែរទេះនឹងបែកដុំបាត់ហើយរទេះនឹងបាក់ផ្លូវទៅហើយគោនឹងឈឺទៅហើយនឹងជួររស់អីមិនកើតទេសម្លាញ់ហើយនេះហ្នឹងហើយហើយហ្នឹងហើយលុយកាក់អីក៏អស់បាត់ហើយឃើញទេអាហ្នឹងគេសំដែងអាការៈអញ្ចឹងអាហ្នឹងយើងមិនបាច់ចាំអន់ចិត្តអីទេថាហ្នឹងមិនមែនជាមិត្តរបស់យើងនោះទេមិនមែនជាមិត្តមិនជាមិត្តល្អទេគឺជាមិត្តផ្លอមយើងត្រូវដឹងអញ្ចឹងកុំឲ្យអន់ចិត្តតូចចិត្តអីទេតែតូចចិត្តហ្នឹងយើងក៏បាបដែរតូចចិត្តថាមិនក៏គេធ្វើអញ្ចឹងដាក់យើងអីអញ្ចឹងទៅយើងហ្នឹងក៏បាបដែរណាព្រោះយើងអត់ស្ងប់ចិត្តណាអញ្ចឹងនៅពេលដែលបានជួបបុគ្គលប្រភេទហ្នឹងយើងគ្រាន់តែដឹងពុទ្ធដីកាដែលព្រះអង្គសម្ដែងថាអូប្រភេទហ្នឹងក៏មានដែរហ្នឹងហើយប្រភេទហ្នឹងក៏មានដែរហើយយើងក៏រៀនស្គាល់រៀនដឹងប៉ុណ្ណឹងទេហើយយើងកុំ កុំផ្ញើសេចក្តីទុកចិត្តទៅលើបុគ្គលដែលល្អតែមាត់ហ្នឹងព្រោះកាលណាបើយើងផ្ញើសេចក្តីទុកចិត្តទៅលើបុគ្គលដែលល្អតែមាត់ហ្នឹងយើងនឹងខកចិត្តខកបំណងយើងនឹងសោការពំខានឡើយអញ្ចឹងយើងកុំផ្ញើកុំសង្ឃឹមជាមួយបុគ្គលប្រភេទហ្នឹងឲ្យសោះណាតែកាលណាយើងមានក្តីសង្ឃឹមជាមួយបុគ្គលប្រភេទហ្នឹងយើងនឹងខកបំណងហើយការខកបំណងហ្នឹងជួនកាលវាជាទោសៈជាទោសៈគឺបាបអញ្ចឹងយើងគ្រាន់តែដឹងទៅនៅពេលដែលបានជួបបុគ្គលប្រភេទហ្នឹងហើយយើងដឹងការយើងដឹងនេះសំខាន់ហើយយើងដឹងថាអូគាត់មិនមែនជាមិត្តអីល្អហ្នឹងហើយចាំជួយយើងអីទេគាត់ល្អតែមាត់ទេតើល្អតែមាត់ទេនឹងល្អតែមាត់គួរសមដែរយើងក៏អរគុណដែរបានល្អតែមាត់ហ្នឹងនោះហ្នឹងហើយអញ្ចឹងគឺល្អតែមាត់ណាល្អថាម៉េចទៅល្អថាបើរបស់ខ្ញុំអស់ហើយបើនៅខ្ញុំឲ្យខ្លះបាត់ណារបស់ហ្នឹងមិនទាន់មានទេបើមានខ្ញុំឲ្យខ្លះបាត់ឃើញទេល្អតែអញ្ចឹងណាហើយអាបច្ចុប្បន្ននេះខូចអស់ហើយរបស់ខ្ញុំខូចខាតអស់បាត់ហើយហ្នឹងហើយណាអាហ្នឹងគឺប្រភេទមិត្តហ្នឹងគឺយើងត្រូវរៀនស្គាល់អញ្ចឹងហ្នឹងហើយរៀនស្គាល់ថាមិនមែនជាមិត្តល្អទេយើងគួរដឹងគួររៀនគួរស្គាល់អញ្ចឹងណាបានព្រះរាមាភិព្រះអង្គសម្ដែងហ្នឹងមកពីអីមកពីបុគ្គលខ្លះចេះតែទុកចិត្តជាមួយបុគ្គលប្រភេទហ្នឹងអញ្ចឹងព្រះអង្គសម្ដែងឲ្យសត្វលោកឬក៏ឲ្យបរិស័ទរបស់ព្រះអង្គដឹងកុំផ្ញើចិត្តផ្ញើបេះដូងហ្នឹងហើយផ្ញើក្តីសង្ឃឹមអីនាំតែខកចិត្តអត់ប្រយោជន៍ហ្នឹងហើយអញ្ចឹងត្រឡប់មកទីពឹងខ្លួនឯងវិញទៅទោះបីជាខ្លួនយើងនឹងមានក្រអីម្ដេចម្ដាក៏ជារឿងរបស់យើងយើងអាចទីពឹងខ្លួនយើងដៃជើងមុខមាត់របស់យើងនឹងយើងប្រឹងប្រែងដោយខ្លួនឯងដោយកម្លាំងខ្លួនឯងទៅកុំបាច់ទៅចង់បានឲ្យគេជួយអី100%អី50%អីក៏មិនបាច់ដែរណាហ្នឹងហើយពីមិត្តផ្លอมហ្នឹងអត់មានថ្ងៃជួយយើងទេគេអាចដោះសារនៅរបស់ដែលមិនទាន់មានឬក៏មានហើយអស់ទៅវិញឬក៏របស់បច្ចុប្បន្នហ្នឹងវាតិចខ្ទីយ៉ាងនេះយ៉ាងនោះព្រោះមិត្តផ្លอมហ្នឹងគេមិនចេះខ្វះពាក្យក្នុងការដោះសារដែលមិនចង់ជួយយើងទេគេមិនចេះអស់ទេអាពាក្យទាំងអស់ហ្នឹងណាហ្នឹងហើយដូចថាការប្រែបាតដៃខ្នងដៃលឿនយ៉ាងម៉េចការនិយាយរបស់មិត្តផ្លอมហ្នឹងវាលឿនជាងបាតដៃខ្នងដៃដែលប្រែត្រឡប់ហ្នឹងទៅទៀតឃើញទេអញ្ចឹងគឺត្រូវប្រយ័ត្នណាដែលប្រយ័ត្នជាងគេប្រយ័ត្នមិនខ្សែគប់បុគ្គលហ្នឹងឬក៏មិត្តហ្នឹងហើយប្រយ័ត្នបំផុតនោះគឺប្រយ័ត្នយើងមានក្តីសង្ឃឹមជាមួយនឹងបុគ្គលប្រភេទហ្នឹងប្រយ័ត្នក្តៅក្រហាយអញ្ចឹងគឺយើងដឹងទៅយើងមិនសូវជាផ្ញើសេចក្តីសង្ឃឹមដល់យើងអត់សូវមានសេចក្តីសង្ឃឹមយើងក៏អត់ខកបំណងអញ្ចឹងណាអ្នកម្នាក់ដែលយំសោកអីតូចចិត្តនឹងមិត្តបងប្អូនអីអីទាំងអស់ហ្នឹងដោយសារតែយើងអត់សូវដឹងពីលក្ខណៈហ្នឹងដល់អញ្ចឹងទៅយើងចុងក្រោយយើងតូចចិត្តណាយើងតូចចិត្តហេតុអីបានតូចចិត្តថាមកពីយើងអត់ចេះស្គាល់យើងនឹងអាចនិយាយបានថាយើងវាអត់ឆ្លាតនឹងអត់ឆ្លាតថាល្ងងអញ្ចឹងក៏បានដែរបើពីយើងអត់ស្គាល់បុគ្គលប្រភេទនឹងឯងហ្នឹងហើយអត់ស្គាល់បុគ្គលប្រភេទហ្នឹងបានជាយើងចេះតែហ៊ានហ៊ានលះបង់ទៅជាមួយនឹងមិត្តផ្លอมហ្នឹងហើយចុងក្រោយគឺថាប្រភេទមិត្តកពើមិត្តស្វាអីចឹងណាគឺថាវាអត់បានផលល្អដូចដាំដើមខ្ញែអីចឹងទៅវាផ្លែមកគឺរមាស់វាមិនដូចដើមស្វាយមង្ឃុតសូដាអីនោះឯណាគឺថាខ្ញែវាលមាស់អញ្ចឹងតែម្ដងហ្នឹងហើយអញ្ចឹងគឺមិត្តផ្លอมបើទោះបីជាយើងយកចិត្តទុកដាក់រាប់រកអីប៉ុណ្ណាចុងក្រោយគឺគេផ្លอมទេវាជារបស់คล้ายคล้ายទេវាមិនមែនជារបស់ពិតយើងថាជារបស់ស៊ីនល្អទេអានឹងវាជារបស់កូពីរបស់អន់តាតែងមកក្នុងតម្លៃថ្លៃថ្លៃប្រយ័ត្នចាំរបស់អន់អញ្ចឹងខ្សែគប់មិត្តខំប្រឹងខ្សែអស់ពីចិត្តអស់ពីថ្លើមប្រយ័ត្នចំមិត្តផ្លอมអញ្ចឹងបើស្គាល់ថាបុគ្គលនោះជាបុគ្គលផ្លอមជាមួយយើងទេយើងអត់មានសេចក្តីទុកចិត្តយើងអត់មានសេចក្តីសង្ឃឹមយើងក៏អត់សោកដែរឃើញទេហ្នឹងវិធីទប់ទល់ជាមួយនឹងសេចក្តីសោកនៅ ជាមួយនឹងមនុស្សនៅជុំវិញយើងកុំឲ្យយើងចេះតែសោកចេះតែសៅចេះតែលំបាកអីអីហេតុអីបានគេធ្វើដាក់យើងអញ្ចឹងអីអញ្ចឹងហ្នឹងមកពីយើងបណ្ដែតបណ្ដោយឲ្យគេចូលក្នុងជីវិតយើងអញ្ចឹងទៅយើងទៅទុកចិត្តពេកហ្នឹងអាការទុកចិត្តពេកខុសទំនងហ្នឹងវាធ្វើឲ្យយើងហ្នឹងខកខកចិត្តតាំងកើតទុកមកពីអីថាមកពីយើងមិនស្គាល់មិត្តប្រភេទហ្នឹងអញ្ចឹងបានព្រះអង្គគិតទៅព្រះដ៏មានភាពព្រះអង្គបង្រៀនសពគ្រប់អត់មានឲ្យសល់អីទេហ្នឹងហើយបង្រៀនបរិស័ទបង្រៀនយើងទាំងអស់សពគ្រប់ឲ្យស្គាល់មិត្តប្រភេទអញ្ចេះប្រភេទអញ្ចោះអីបង្រៀនទាំងអស់ហ្នឹងហើយហើយមួយប្រភេទទៀតនោះបុគ្គលដែលជាមិត្តនិយាយចាក់បណ្ដោយឲ្យតែគប់ចិត្តប្រភេទដែលជាមិត្តនិយាយចាក់បណ្ដោយហ្នឹងក៏មាន4យ៉ាងដែរហ្នឹងហើយចាក់បណ្ដោយយើងចាក់បណ្ដោយមកយើងនិយាយអីក៏ត្រូវនិយាយអីក៏ត្រូវដែរគឺគេធ្វើហ្នឹងដើម្បីតែប្រយោជន៍គេទេគេចាក់បណ្ដោយហ្នឹងហ្នឹងហើយគឺប្រភេទមិត្តនិយាយចាក់បណ្ដោយហ្នឹងគឺបានន័យថាបាបកម្មੰបេសៈអនុជានិតិយល់ព្រមឲ្យមិត្តធ្វើបាបណាយល់ព្រមឲ្យមិត្តធ្វើបាបហ្នឹងមនុស្សណាដែលអនុញ្ញាតឲ្យយើងធ្វើបាបកម្មមានបាណាតិបាតសម្រាប់សត្វអីជាដើមហ្នឹងគឺគេយល់ព្រមពេលឃើញយើងសម្លាប់សត្វគេថាអូធ្វើទៅសម្លាប់ទៅល្អតាសម្លាញ់យើងលួចអីគេអូធ្វើទៅល្អតាហ្នឹងគឺគេចាក់បណ្ដោយគ្រប់រឿងគឺបានន័យថាគេមកក្នុងជីវិតហ្នឹងមិនមែនមកដើម្បីជួយបញ្យលយើងណែនាំយើងឲ្យធ្វើអំពើល្អទេគឺគេចាក់បណ្ដោយយើងហ្មងប្រភេទអ្នកបកែចាក់បណ្ដោយហ្នឹងណាអ្នកខ្លះគេពេញចិត្តណាអូគេមិនដែលជំទាស់យើងទេដល់ហើយទៅសំបីតែយើងធ្វើអំពើអាក្រក់ហើយហ្នឹងក៏គេថាល្អឃើញទេអានឹងគ្រោះថ្នាក់ហើយមនុស្សយើងជាទូទៅពេញចិត្តណាជាមួយនឹងអាយើងធ្វើអាក្រក់សោះគេថាល្អហើយគេនៅតែសរសើរយើងទៀតណាពេញចិត្តណាហ្នឹងហើយពេញចិត្តណាណាឧទាហរណ៍ថាថ្ងៃនេះខ្ញុំមានរឿងជាមួយម៉ែខ្ញុំជាមួយឪពុកខ្ញុំជាមួយអ្នកណាអ្នកណីអីចឹងទៅអូមិនក៏គាត់ធ្វើអញ្ចឹងដាក់អីអីកាន់ជើងយើងឲ្យឲ្យយើងទៅស្ដីទៅថាឲ្យនិយាយទៅនៅខាងយើងសូម្បីតែយើងខុសហ្នឹងក៏គេនៅខាងយើងដែរហ្នឹងហើយមិត្តប្រភេទហ្នឹងក៏ជាមិត្តផ្លอมដែរណាណាសូម្បីតែយើងខុសហើយគេថាយើងត្រូវទៀតអាហ្នឹងយើងចូលចិត្តណាស់ស្រឡាញ់ណាស់មិត្តអញ្ចឹងសូម្បីតែយើងខុសហើយក៏ជួយថាយើងត្រូវដែរហ្នឹងកុំទុកចិត្តពេកកុំទុកចិត្តពេកថាគេនឹងល្អជាមួយយើងរហូតនោះអត់ទេហ្នឹងគេក៏ដឹងថាយើងធ្វើមិនល្អដែរប៉ុន្តែគេកាន់ជើងយើងសិនទៅដើម្បីប្រយោជន៍ពីយើងឃើញទេហ្នឹងហើយអាហ្នឹងគឺមិត្តដែលអនុញ្ញាតឲ្យយើងធ្វើបាបសពគ្រប់ទាំងអស់ហើយសំបីតែរឿងប៉ុនហ្នឹងក៏គេបណ្ដោយតាមដែរកល្យាណកម្មੰបេសៈអនុជានិតិហ្នឹងក្នុងរឿងមិត្តធ្វើល្អក៏គេព្រមឲ្យធ្វើដែរប៉ុន្តែមិនមែនបានន័យថាចិត្តគេល្អទេគេព្រមចេះតែព្រមទៅព្រមក្នុងន័យផ្សេងណាមិនមែនព្រមថាយើងធ្វើប៉ុនបានប៉ុនអីហើយទេយើងធ្វើល្អហើយធ្វើទៅធ្វើល្អបានល្អអីយ៉ាងនេះយ៉ាងនោះអីយ៉ាងទៅប៉ុន្តែក្នុងន័យរបស់គេហ្នឹងគឺគ្រាន់តែបញ្ជូរយើងទេឃើញទេដែលថាមិត្តបាបមិត្តហ្នឹងសំបីយើងធ្វើល្អក៏គេព្រមដែរហ្នឹងបានន័យថាគេនោះមិនមែនល្អទេចង់និយាយថាគេហ្នឹងគ្រាន់តែបញ្ជូរយើងទេមិនមែនម្នាក់ហ្នឹងចូលចិត្តធ្វើល្អទេគ្រាន់តែបញ្ជូរយើងធ្វើមិនឲ្យយើងសុបាយចិត្តប៉ុណ្ណឹងទៅទេអាហ្នឹងក៏គួរដឹងថាជាបាបមិត្តដែរហ្នឹងហើយហើយប្រការទី3ហ្នឹងសមុខសៈវណ្ណੰភាសតិនិយាយសរសើរមិត្តក្នុងទីចំពោះមុខចំពោះមុខហ្នឹងគឺសរសើរណាសរសើរហ្នឹងហើយសរសើរមែនតែនចំពោះមុខហ្នឹងអាហ្នឹងទី3ហើយដល់ទៅទី4ហ្នឹងគឺបរមមុខសៈអវណ្ណੰភាសតិពោលទោសមិត្តក្នុងទីកំបាំងមុខហ្នឹងហើយទី3និងទី4នេះខ្ញុំនិយាយរៀបរាប់អធិប្បាយរួមគ្នាទៅថានិយាយសរសើរយើងចំពោះមុខទៅឃើញមុខយើងសរសើរស្អាតល្អតែពីក្រោយខ្នងយើងមិនកើតទេណា អន្សំរឿងយកហ្មងគឺថាបោពុតផ្សាយផ្សំរឿងនេះរឿងនោះមកដាក់ឲ្យយើងតែបើចំពោះមុខវិញគឺទៅសើល្អយ៉ាងនេះយ៉ាងនោះយ៉ាងនេះយ៉ាងនោះពីមុខពីមុខយើងហ្នឹងគឺនិយាយល្អតែម្ដងតែក្រោយខ្នងគឺនិយាយដើមនេះគួរខ្លាចបំផុតហៅថាមុខប្រភេទមិត្តមុខពីរហ្នឹងហើយប្រភេទមិត្តមុខពីរពីមុខញញឹមញញែមពីក្រោយខ្នងពេកមាត់អាហ្នឹងគួរគួរប្រយ័ត្នណាគួរប្រយ័ត្នហ្នឹងហើយយើងភាកច្រើនគឺយើងតែងតែគិតថាបើចំពោះមុខសរសើរយើងអីម្លឹងម្លឹងពីក្រោយខ្នងដឹងសរសើរដែរមិនប្រកបទេណាមិនប្រកបទេហ្នឹងហើយស្គាល់អាយុសិនទៅជួនកាលតែចំពោះមុខយើងទេជួបពីខាងមុខហ្នឹងជាទូទៅទាំងយើងទាំងគេជួបគេទៅហ៊ានទៅថាយឲ្យគេមែនទេណាជាទូទៅអញ្ចឹងភាកច្រើនមនុស្សមិនដឹងខ្លួនដោយសារអីដោយសារជួបបុគ្គលប្រភេទហ្នឹងឯងអត់ដឹងខ្លួនទេណាពីព្រោះអីជួបឲ្យគេទៅសើរហូតណាដែលហ៊ានបង្អាប់ណាដែលហ៊ានថាអីបើសិនជាយើងអ្នកមានមុខមាត់អីបន្តិចផងនោះគេរឹតតែលែងហ៊ានថាទៅទៀតអញ្ចឹងវាមានតែពាក្យសរសើរនឹងឯងប៉ុន្តែពីក្រោយខ្នងគឺឌៀលនឹងបដ ாய் អញ្ចឹងអញ្ចឹងគឺត្រូវតែប្រយ័ត្នដែរហ្នឹងហើយប្រយ័ត្នដែរណាជួនកាលរឿងហ្នឹងវាអាចធ្លាក់មកលើយើងដែលជាអ្នកធ្វើអញ្ចឹងក៏មានដែរណាហ្នឹងហើយយើងអាចទៅសើគេពីមុខពីមុខអញ្ចឹងទៅតែក្រោយខ្នងយើងអត់ទៅសើទេយើងបង្អាប់បង្អាប់ក្នុងន័យថាបៀតបៀនឲ្យបាត់បង់កិត្តិយសគេឈ្មោះអីចឹងទៅនឹងរឿងយើងដាក់ទៅគេធ្វើអំពើនឹងទៅគេវិញណាកុំឲ្យគាត់ថាមានតែគេធ្វើមកលើយើងជួនកាលយើងហ្នឹងក៏ធ្លាប់ធ្វើអញ្ចឹងដាក់គេដែរហ្នឹងហើយខ្ញុំនិយាយហ្នឹងនិយាយអត់កាន់ជើងខ្លួនឯងអត់កាន់ជើងយើងទេចង់និយាយថាពេលខ្លះពេលខ្លះយើងនឹងឯងជាបុគ្គលប្រភេទហ្នឹងនោះជាបុគ្គលថាសរសើរគេពីមុខពីក្រោយខ្នងមិនសរសើរឌៀលអីទៅវិញហ្នឹងបានតែសរសើរហ្នឹងក៏សរសើរដើម្បីតែប្រយោជន៍ដែរមិនមែនដើម្បីអីទេដើម្បីប្រយោជន៍ខ្លួនឯងហ្នឹងហ្នឹងគឺថាប្រភេទមិត្តអត់ល្អជាជាមិត្តផ្លอมដែលព្រះអង្គសម្ដែងថាមិត្តផ្លอมមិនគួរឲ្យសែបគប់ហ្នឹងហើយមិនគួរឲ្យសែបគប់ប្រភេទមិត្តចាក់បណ្ដោយហ្នឹងហើយចាក់បណ្ដោយខាងមុខសរសើរខាងក្រោយខ្នងឌៀលរិះគន់ហើយចាក់ដោតហ្នឹងហើយហើយបន្តទៅទៀតបុគ្គលដែលជាមិត្តសម្លាញ់ក្នុងផ្លូវវិនាសណាប្រភេទមិត្តសម្លាញ់ក្នុងផ្លូវវិនាសបានន័យថាមិត្តនឹងស្គាល់គ្នាក្នុងកន្លែងដែលធ្វើអំពើមិនល្អកន្លែងផឹកស៊ីរួមគ្នាកន្លែងធ្វើអបាយមុខរួមគ្នាណាជួបជុំគ្នាដើម្បីធ្វើអកុសលអីចឹងទៅហ្នឹងហ្នឹងហៅថាបាបមិត្តដែរក៏មាន4យ៉ាងដែរមាន4យ៉ាងដែរគឺទី1ហ្នឹងសុរាមេរយៈមជ្ជបមាទដ្ឋានានុយោគេសហាយោហោតិជាសម្លាញ់ក្នុងកិរិយាប្រកបរឿយរឿយក្នុងការផឹកនៅទឹកស្រវឹងគឺសុរានិងមេរ័យដែលជាទីតាំងនៃសេចក្តីប្រមាទហ្នឹងឯងមិត្តដែលស្គាល់គ្នាក្នុងរោងសុរាទៀមសុរាអីចឹងណាមិត្តហ្នឹងក៏ជាមិត្តផ្លอมដែរមិត្តដែលរាប់អានគ្នាក្នុងពេលប្រើប្រាស់នៅគ្រឿងសវឹងជុំគ្នាអីចឹងព្រះអង្គសម្ដែងថាមិត្តទាំងអស់ហ្នឹងជួយគ្នាមិនបានទេមិត្តហ្នឹងនោះគឺមិនជាមិត្តល្អទេគ្រាន់តែជាអ្នកដែលហ្នឹងហើយប្រព្រឹត្តនៅក្នុងអបាយមុខរួមគ្នាអញ្ចឹងទៅតែមិត្តទាំងអស់ហ្នឹងមានការអីគឺសម្លាប់គ្នាបានណាហ្នឹងហើយគឺអ្នកប្រើប្រាស់នៅសូរាមេរ័យរួមគ្នាហ្នឹងហើយគិតថាអូផឹកស៊ីរួមគ្នាហ្នឹងល្អណាស់អីណាអត់ទេបានតែពេលផឹកស៊ីហ្នឹងទេមានការអីទៅហ្នឹងគឺថាជួនកាលឆ្លើយដាក់យើងទៅទៀតមានទោសមានកំហុសមានអីហ្នឹងអាចឆ្លើយដាក់ទៅទៀតហ្នឹងហើយអាចឆ្លើយដាក់យើងទៅទៀតហ្នឹងត្រូវតែប្រយ័ត្នផងដែរហ្នឹងហើយត្រូវតែប្រយ័ត្នហើយប្រការទី2ហ្នឹងគឺវិកាលៈវិកាលៈរិសិខាចរិយានុយោគេសហាយាហោតិជាសម្លាញ់ក្នុងការប្រកបរឿយរឿយ នៅកិរិយាត្រាច់ទៅតាមច្រកល្ហកយប់ប្រលប់ខុសកាលអានឹងមិត្តប្រភេទនាំដើរលេងគ្រប់ច្រកល្ហកយប់ប្រលប់អីអីកដាលយប់អីនាំគ្នាដើរលេងអីអីចឹងណានឹងឯនាំតនេះនាំតនោះដើរលេងទាំងយប់ទាំងថ្ងៃខុសកាលខុសវេលាអត់មានចេះជួយថែរក្សាទ្រព្យសម្បត្តិមិត្តអីអីណាណីអត់ទេគឺថាមិត្តប្រភេទហ្នឹងក៏ជាមិត្តផ្លอมដែរចេះតែនាំយើងដើរលេងអីអីអត់ប្រយោជន៍ចឹងណាហើយដើរនឹងដើរខុសកាលទៅទៀតដើរកដាលយប់អីចឹងទៅហ្នឹងហើយសម័យមុនសបោអញ្ចឹងដើរយប់ហ្នឹងហើយយប់យប់យប់សម័យនេះក៏តែមានអញ្ចឹងដែរដើរកដាលយប់ជិះម៉ូតូកដាលយប់អីចឹងទៅហើយដើម្បីទៅសបាយតនេះតនោះនឹងអ្នកដើរយប់ហ្នឹងភាគច្រើនជួបរឿងច្រើនណាស់ទោសនៃការដើរលេងយប់ហ្នឹងព្រះអង្គសម្ដែងមានទោសច្រើនណាគេចោតប្រកាន់ក្នុងរឿងអីក៏បានដែរអ្នកដើរយប់ហ្នឹងយើងអត់បានធ្វើអីផងគេថាឃើញគាត់ហ្នឹងឯមុនដើរយប់ហ្នឹងណារឿងរឿងទោសអ្នកដើរខុសកាលហ្នឹងព្រោះកាលហ្នឹងកាលគេសម្រាកគេដីគេពួនឯងនៅដើរមុខផ្ទះគេពីក្រោយផ្ទះគេចំហៀងផ្ទះគេកន្លែងស្ងាត់ស្ងាត់លបលបអីហ្នឹងណាអាហ្នឹងសិតតែមានទោសណាយើងជួនកាលយើងមិនបានធ្វើទេប៉ុន្តែទៅជាគេចោតប្រកាន់ហើយតាមធម្មតាអ្នកដើរខុសកាលហ្នឹងភាគច្រើនគឺគេចោតក្នុងន័យថាជាចោរហ្នឹងតែម្ដងហ្នឹងគូឲ្យប្រយ័ត្នហើយមិត្តប្រភេទហ្នឹងមិត្តដែលនាំឲ្យចេះតែនាំយើងឲ្យដើរលេងខុសកាលហ្នឹងមិត្តហ្នឹងព្រះអង្គសម្ដែងថាមិត្តផ្លอមមិត្តផ្លอមហ្នឹងហើយអ្នកបបួលយើងក្នុងសូរាមេរ័យបបួលយើងក្នុងការដើរលេងខុសកាលនឹងមិត្តផ្លอមហើយនឹងមិត្តមួយទៀតនោះមិត្តបបួលក្នុងលបែងភ្នាល់សមាជាភិចរណេសហាយាហោតិហ្នឹងគឺជាសម្លាញ់ក្នុងការមើលលបែងលបាំលបែងភ្នាល់លបែងអីទាំងអស់នឹងឯងគឺថាអឺស្គាល់គ្នាក្នុងរោងមហោស្រពហ្នឹងហើយឬក៏ស្គាល់គ្នាក្នុងវងលបែងអីចឹងណាអាហ្នឹងក៏ហៅថាមិត្តផ្លอមដែរតែព្រះអង្គសម្ដែងថាមិនគួររាប់អានទេនឹងមានទោសណាមានទោសអំពីមិត្តនោះហ្នឹងហើយស្គាល់ក្នុងវងលបែងបានន័យថាបុគ្គលនោះមិនជាបុគ្គលល្អអីទេដែលទៅលេងលបែងហ្នឹងនោះហើយយើងទៅស្គាល់បានន័យថាយើងក៏មិនល្អគេក៏មិនល្អហើយអាមិនល្អមិនល្អជួបគ្នាផ្ទះហ្នឹងបដ ாய் អញ្ចឹងណាអញ្ចឹងវាអាចល្អពីខាងដើមសើចក្អាស់ក្អាយដាក់គ្នាបន្តិចចុងក្រោយគឺថាមានរឿងចេញយៈដាក់គ្នាហើយណាហ្នឹងគឺមិត្តដែលស្គាល់គ្នាក្នុងវងលបែងហើយមួយទៀតនោះវងលបែងដូចគ្នាដែរមួយទី3ហ្នឹងសមាជាភិចរណេសហាយាហោតិហ្នឹងគឺស្គាល់គ្នាក្នុងក្នុងកន្លែងមើលមហោស្រពណាកន្លែងមើលមហោស្រពមិនទាន់ដល់លបែងទេទី4បានលបែងណាសុំទោសហ្នឹងហើយទី3នេះត្រឹមមហោស្រពបន្លាយទេត្រឹមកន្លែងដូចថាមើលលបាំមើលលបែងច្រៀងរាំអីអីចឹងណាយើងឥឡូវនេះថាក្នុងការ៉ាអូខេក្នុងអីអីស្គាល់គ្នាអញ្ចឹងអញ្ចឹងណាហ្នឹងហើយណាហ្នឹងក៏ហៅថាមិត្តផ្លอមហ្នឹងហើយពិតមែនថាក្នុងវិស័យសិល្បៈហ្នឹងវាមានការអប់រំអីខ្លះដែរវាមានមែនហើយប៉ុន្តែក្នុងវិស័យសិល្បៈដែលមានការអប់រំហ្នឹងក្នុងនោះមានសិល្បៈខ្លះក៏មានការអប់រំតែសិល្បៈដោយច្រើនទៅទៀតហ្នឹងគឺអត់មានការអប់រំទេអប់រំវាតិចពេកក្នុង100អប់រំមិនបានមួយផងអាកន្លែងនាំឲ្យខុសហ្នឹងវាច្រើនណាកន្លែងនាំឲ្យត្រូវវាតិចណាស់ហ្នឹងហើយតិចណាស់ហ្នឹងហើយហ្នឹងហើយតិចមែនតែនណាដូចពុទ្ធបរិស័ទឬក៏អស់លោកអ្នកបានឃើញហើយណាក្មេងៗសម័យឥឡូវមើលកុនបរទេសមួយចំនួនទៅវាធ្វើឲ្យកាយសាហាវតាមកុនហ្នឹងហើយក្នុងកុនហ្នឹងក៏មានកន្លែងអប់រំដែរកន្លែងថាប៉ូលីសចាប់បានអីដាក់គុកអីអីចឹងទៅអាចុងបន្តិចហ្នឹងឯងកន្លែងថាអូធ្វើអញ្ចឹងខុសហើយបន្តិចហ្នឹងចុងចុងបន្តិចហ្នឹងឯងតែអាមកកណោដែលបង្ហាញនៅភាពអាក្រក់ល្បិចកលអីផ្សេងផ្សេងហ្នឹងដូចជាបង្រៀនឲ្យយើងធ្វើអាក្រក់ហ្នឹងកន្លែងហ្នឹងមកកណោដែលបង្រៀនឲ្យមនុស្សខូចណាមកកណោអាកន្លែងអប់រំមិនតិចតិចមែនតើហ្នឹងហើយដូចជារឿងថាអឺសັບផ្សាយកុំឲ្យអឺបត់រំលោភបំពានឬក៏ថារឿងខ្លះវាចេញរូបភាពអាភិសអីផ្សេងផ្សេងមកកណោមកចុងក្រោយថាកុំឲ្យធ្វើអញ្ចឹងអីបន្តិចប៉ុន្តែបង្ហាញរូបភាពទាំងអស់ហ្នឹងហើយអញ្ចឹងណាហ្នឹងវាជារឿងមួយដែលយើងគួរគិតពិចារណាដែរហ្នឹងហើយ ហើយបានទី4ហ្នឹងគឺជូតបមាតដ្ឋានានយោគេសហយាហោតិហ្នឹងគឺមិត្តស្គាល់គ្នាក្នុងកន្លែងលបែងភ្នាល់ផ្សេងផ្សេងកន្លែងជុលមន់ហ្នឹងហើយកន្លែងលេងបៀកន្លែងចាក់លបែងផ្សេងផ្សេងនិយាយទៅចាក់លបែងផ្សេងផ្សេងទាំងអស់ហ្នឹងស្គាល់គ្នាកន្លែងហ្នឹងភាគច្រើនមានរឿងលឿនណាស់ហ្នឹងហើយអ្នកលេងលបែងនិយាយអីក៏មិនជាទីទុកចិត្តបានដែរណាអ្នកលេងលបែងសម្ដីរបស់អ្នកលេងលបែងនិយាយធូរហ្នឹងអ្នកទទួលទានទឹកស្វឹងមួយអ្នកលេងលបែងនេះពីរគឺនិយាយអីមិនគួរឲ្យយកជាការកើតបានទេបើអ្នកជឿអ្នកលេងលបែងនោះចប់ហើយហ្នឹងអ្នកលេងលបែងនិយាយយកមេឃទ្រាប់អង្គុយហើយនិយាយគឺថាហ៊ានស្បត់ស្បែហ៊ានដាក់ជីវិតហ៊ានឲ្យផ្ទះបាញ់ហ៊ានឲ្យគេកាប់ក្បាលហ៊ានឲ្យស្អីស្អីណាណីគេនិយាយបានធូរហ្នឹងហើយព្រោះអ្នកលបែងគេហ៊ាននិយាយប៉ុន្តែធាតពិតតែម្ដងយកជាការមិនកើតទេហ្នឹងហើយអញ្ចឹងប្រយ័ត្នណាជួបបុគ្គលដែលប្រភេទហ្នឹងណាហ្នឹងហើយណាបុគ្គលប្រភេទដែលថាចេះតែនិយាយឲ្យតែបានណាយើងក៏ត្រូវតែប្រុងប្រយ័ត្នផងដែរប្រភេទបុគ្គលនឹងនេះគឺព្រះរាមាភិព្រះអង្គបង្រៀនអស់ហើយហ្នឹងហើយប្រភេទបាបមិត្តឬក៏មិត្តផ្លอม4យ៉ាងក្នុងមួយយ៉ាងមួយយ៉ាងហ្នឹងមាន4លក្ខណៈមានលក្ខណៈ4 4 4 4អញ្ចឹងពុទ្ធបរិស័ទយើងបានស្ដាប់16យ៉ាងមិញហ្នឹង16យ៉ាងហ្នឹងហើយខ្ញុំកណ្ដាលខ្ញុំបាទនឹងលើកយកនៅមិត្តល្អ4យ៉ាងចែកទៅ4 4ទៀត16យ៉ាងទៀតនៅពេលក្រោយក្នុងវេលាគ្រាឱកាសនេះពុទ្ធបរិស័ទរៀនស្គាល់មិត្តផ្លមុនសិនទៅហ្នឹងហើយអាចនឹងស្ដាប់ខ្សែអាត់នឹងម្ដងទៀតហើយយកទៅពិចារណាមិត្តផ្លอមប្រភេទនេះប្រភេទនេះយើងនឹងស្គាល់អាហ្នឹងដូចថាពុទ្ធិកាហ្នឹងគឺព្រះអង្គដូចជាថាបើកមុខបើកមុខឲ្យយើងស្គាល់ដូចថាភ្នែកយើងធម្មតាយើងអត់ដឹងអីតើព្រះអង្គប្រាប់ព្រះអង្គបង្រៀនអញ្ចឹងទៅយើងមើលឃើញយើងដូចមានចក្ខុទិព្វពីមុនមកយើងល្ងិតល្ងងអញ្ចឹងទៅដល់ទៅព្រះអង្គបង្រៀនប្រាប់ទៅវាភ្លឺហ្នឹងហើយមិនងងឹតអីពេកទេគឺមើលទៅឆាប់ស្គាល់ហ្នឹងហើយគេចូលមកក្នុងន័យអីអីហ្នឹងគឺថាឆាប់ដឹងហ្នឹងហើយឆាប់ដឹងហ្នឹងហើយពុទ្ធបរិស័ទខ្លះគាត់ឆ្លាតណាគាត់តែគេមករាប់អានក្នុងន័យអីអីហ្នឹងគឺឆាប់ដឹងឆាប់ស្គាល់ឆាប់យល់ហ្នឹងហើយមិនធ្វើឲ្យខ្លួនឯងជាបុគ្គលដែលថាងាយគេបោកហើយចុងក្រោយដេកកាត់ទុកអីអត់ទេគឺថាយល់ហ្មងតែយល់ហ្នឹងហើយអញ្ចឹងគឺល្អក្នុងការដែលយល់ហ្នឹង។